តែមិនចាំគោដៅបត់ទៅកន្លែងនេះមួយទៀតយ៉ាច្រត់ចន្ទរមីរបស់កូនខ្លាយ៉ាតាមចូលបត់បាច់ជង្គង់ហនុមានទំលុកភ្នំឥឡូវនេះមកទស្សនាការប្រកួតរវាងកីឡាករខណ្ឌកូនខ្លាបង្គោលក្រហមបាទថាសរុនបង្គោលខៀវណែកូនខ្លាទួនកាប់ក្រោមពីកូនខ្លាលេងធ្ងន់ធ្ងន់អ្នកបងប្អូនឯកវណ្ណទូទាយលេងលេងមកសម្រាប់គូនេះច្រត់ចន្ទរាមីរបស់កូនខ្លាតួតស្ដាំមួយជើងពីថាសរុនសងវិញកាប់ក្រោមពីកូនខ្លាដល់ត្រង់លឺលឺលូកជេរស្នាមរបស់កូនខ្លាណែច្រត់ចន្ទរាមីរបស់កូនខ្លាថាសរុននៅតែរក្សាចំហបៀបចាក់ទុំណែដល់ត្រង់ត្រង់តើកាប់ក្រោមរបស់កូនខ្លាយ៉ាលូកមួយលោកស្ដាប់របស់ថាសរុនវិញស្នាមរបស់កូនខ្លាទាត់កាប់ក្រោមជើងទៀតយ៉ាងណាយ៉ាងណីគូនេះចាប់ទៅទឹកឬក៏អត់លោកឆ្វេងស្ដាំរបស់កូនខ្លាកូនខ្លាឆ្វេងស្ដាំពេញពេញណែយ៉ាទុំរបស់ថាសរុនយ៉ាទុំសើវាយពីកូនខ្លាកូនខ្លាឆ្វេងស្ដាំដៃលឿនលឿនទាត់កាប់ក្រោមជើងពីរជើងរបស់កូនខ្លាថារវងប្រចាំរបស់កូនខ្លាស្ដាំមួយទៀតរបស់កូនខ្លាណែឆ្វេងស្ដាំរបស់កូនខ្លាញាក់ចិញ្ចើមដាក់រៀមច្បងមួយសិនមើលណែបោះចន្ទរាមីរបស់កូនខ្លាដាក់ទប់របស់ថាសរុនលោកស្ដាំរបស់កូនខ្លាកូនខ្លាទល់មួយដាក់កាប់ក្រៅរបស់ថាសរុនបត់មួយជើងទៀតរបស់ថាសរុនលោកឆ្វេងស្ដាំទៅមករៀងខ្លួនអាយ៉ាណែណែថាសរុនចាប់ដើមហើយលោកឆ្វេងស្ដាំរបស់កូនខ្លាតើកាប់ក្រោមជើងទៀតតើក្រោមពីតាសរុនតត់សងវិញពីនឹងដូចដីមើលទីមុខណាលោជាងពេលហ្នឹងដឹងហើយជើងក្រោមរបស់ពីដៃតត់ក្រោមទៀតតម្រីស្វ័យការរបស់ថាសរុនថាសរុនដាក់មុខគេតាន់លោណាបាទសេរីចាស់យ៉ាទប់របស់កូនខ្លាអោមួយជើងរបស់ថាសរុនឆ្វេងស្ដាំរបស់ថាសរុនណែណែកូនខ្លាសងវិញបាទយ៉ាងណាយ៉ាងណីបាទសម្រាប់អ្នកទាំងពីរបួងមកលេចូលធំទឹកម្ដាយពីថាសរុនត្រាក់ច្រត់ទន្ទួលរមៀនរបស់កូនខ្លាគ្រាជាប់ថាសរុនរុនចេញបាទបែកមុខមួយពីរបីដាច់ទុតមួយជើងទៀតរបស់ថាសរុនបត់ស្ដាំរបស់កូនខ្លាកូនខ្លាឆ្វេងស្ដាំទាត់កាប់ក្រោមថាសរុនដាក់វៃមកអត់អូនណែចាប់ទឹកទី1ទៅហើយទី2បាទទស្សនាទឹកទី2ជាបន្តបាទគូនេះដោយលោកវថាអញ្ចឹងវាយតាមវិជ្ជាករបាទវិជ្ជាករគ្រូចាញ់ឲ្យណែខ្លាចាស់លាក់ចង្កូមប៉ះជាមួយនឹងបាទខ្លាជុំតុងចង្កូមស្រួចខាងកូនខ្លាមកមួយដីលោកឆ្វេងស្ដាំរបស់កូនខ្លាទាត់ខោក្រោមពីថាសរុនច្រត់ចន្ទូរីមីមួយពីកូនខ្លាទាត់កាប់មួយជើងទៀតណែសងអាឆ្វេងមួយជើងពីថាសរុនបាទចិត្តតិចតិចបាទថាសរុនលោកមួយជើងទាត់មួយជើងទៅមកនឹងមួយជើងឆ្វេងស្ដាំរបស់កូនខ្លាអូមកវាយលឺទាត់ក្រោមលឿនលឿនច្រត់មួយទៀតរបស់កូនខ្លាលោកកាប់មកកន្លែងនេះសងបានមួយជើងពីថាសរុនបាទថារួមប្រចាំឆ្វេងមួយរបស់កូនខ្លាច្រត់ជន្ទុលរីមីរបស់កូនខ្លាថាសរុននៅតែឈ្ងោកដើរចូលមិនញញើតទេអបអូនណែគៀងឲ្យលោកទៅទាត់ក្រោមរបស់ថាសរុនឆ្វេងរបស់កូនខ្លាញាក់ទាត់កាប់មួយជើងជុះសមុទ្របាទពីកូនខ្លាចាក់ជើងជាប់មាត់លើអីយ៉ាណែបាទថាសរុននៅតាមញាក់មកកន្លែងនេះលូកទៅតែមិនចាំគោដៅបត់ទៅកន្លែងនេះមួយទៀតយ៉ាច្រត់ចន្ទរាមីរបស់កូនខ្លាញាក់តាមចូលបត់បាច់ជង្គង់ហនុមានទំលុកភ្នំបាទពីកូនខ្លាល្អណាស់បាញ់មិញលូកមកកន្លែងនេះស្ដាំតែថៃផត
មួយដៃពេញរបស់កូនខ្លាអោចូលពីដៃរបស់ថាសរុនសោវិញលឿនលឿនវេស្ដាំរបស់កូនខ្លាទួតកាប់ក្រោមពីជើងរបស់កូនខ្លាបាត់ជង្គង់ប៉ុន្តែដៃរបស់ថាសរុនចេញលឿនបាទមិនអាចប្រហែលបានទេបាទខ្លាចាស់និងខ្លាក្មេងណែណែទាត់មួយជើងចាក់ជើងជាប់ពីកូនខ្លាអោបាទចាក់ជើងជាប់មិនប្រកាសតែអត់ចេញដៃទេដៃរបស់បាទថាសរុនល្អណាស់បាញ់មិញណែអារងប្រចាំតែកូនខ្លាគៀបផុតហេងស្ដាំទៅមកដាក់ទុករបស់កូនខ្លាទាត់ឆ្វេងមួយជើងរបស់ថាសរុនសងវិញពីកូនខ្លានេះក៏ដឹកដីសជីបាទពីកូនខ្លាពេញមួយដៃទៀតបាទថាសរុនលោកស្ដាំតងចូលបានមួយដៃអើទៅផុតបាទថាសរុនក៏គ្រឹកថ្មីដាក់កូនខ្លាហើយណែចូលដៃឆ្វេងរបស់កូនខ្លាស្ដាំទៅមកម្នាក់ដៃឆ្វេងស្ដាំរបស់ថាសរុនអាយយបាទចាប់ទឹកទី2ដែរBye.
Thank you.